បាទសួស្ដីគំប្រិយមិត្តទាំងអស់មកកាន់ Channel Server សាជាថ្មីម្ដងនេះ Channel Server នាំមកជូននូវអត្ថបទថ្មីមួយទៀតហើយបាទចង់ដឹងថាយ៉ាងណាយើងត្រូវតាមដានទាំងអស់គ្នាបាទញាក់សាច់វណ្ណិកាបញ្ចេញមួយទំហឹងក្នុងឈុតប៊ីគីនីឃើញហើយចង់ឈាមច្រមុះបាទចង់ដឹងព័ត៌មានទិសដៅយ៉ាងណាយើងត្រូវទស្សនាទាំងអស់គ្នាបាទភ្នំពេញតារាស្រីសម្ដែងស៊ីស៊ីវណ្ណិកាហៅMaybe បច្ចុប្បន្ននេះកំពុងតែមានភាពលេចធ្លោខ្លាំងមិនធម្មតានៅក្នុងវិស័យសិល្បៈហើយបើនិយាយពីហាងឆេងវិញគឺឡើងស្រើតស្រើតមិនថាតែតាមរយៈការសម្ដែងវីដេអូចម្រៀងថតស្ពតឬថតរឿងភាគជាដើមជាក់ស្ដែងថ្មីថ្មីនេះផងដែរតារាសម្ដែងស្រីសិចស៊ីដែលចូលចិត្តបញ្ចេញសាច់សខ្ចីវណ្ណិកាក៏បានធ្វើឲ្យប្រិយមិត្តអ្នកគាំទ្រទាំងអស់ជាច្រើនជាពិសេសគឺបុរសស្រាវសាច់ក្តៅខ្លួនសឹងតែឈាមច្រមុះតែម្ដងជាមួយនឹងស្ទាយកាច់រៀងរូបថតរបស់នាងផងដែរជាការប៉ិតណាស់តាមរយៈរូបថតជាច្រើនសัญลักษณ์នៅខាងក្រោមនេះកញ្ញាវណ្ណិកាបានស្លៀកឈុតប៊ីគីនីហែលទឹកឬហៅថាឈុតប៊ីគីនីពណ៌ស្រស់បញ្ចេញដើមទ្រូងសាច់ត្រលុតត្រលន់សខ្ចីឆកាច់រៀងក្នុងអាងហែទឹកគួរឲ្យតាក់ទាញបាទចង់ដឹងថាយ៉ាងណាយើងទៅមើលទាំងអស់គ្នាបាទនេះគឺអ្នកនាងវណ្ណិកាគឺក្រងនៅឈុតប៊ីគីនីបាទនេះគឺរូបថតគាត់គឺពិតជាសិចស៊ីមែនតើបាទនេះគឺរូបថតគាត់បាទគឺនៅលើឈុតប៊ីគីនីនេះបាទនេះគឺរូបគាត់បាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនបាទបើសិនជាមានព័ត៌មានអីថ្មី Channel Server នឹងនាំមកជូនបន្តទៀតដល់ទស្សនិកជនទាំងអស់បាទសូមតាមដាននៅព័ត៌មានទី2ម្ដងបាទបាទសម្រាប់ព័ត៌មានទី2នេះគឺតកតងទៅនឹងមិនតាន់ជាប់ឈ្មោះជាមួយនឹងក្មួយព្រៀបសវត្តពេញលេងតែសាស្ត្រស្មីទទួលបានភាពកក់ក្ដៅពីគ្រួសារលោកទៅហើយបាទភ្នំពេញក្រោយពីដឹងការពិតថាអតីតតារាសម្ដែងដ៏មានប្រជាប្រិយភាពកញ្ញាសាទរស្មីជាគូស្នេហ៍ជាមួយនឹងក្មួយរបស់កម្ពុជាតារាចម្រៀងលោកព្រាបសវត្តឃើញថាធ្វើឲ្យបណ្ដាអ្នកគាំទ្រនាំគ្នាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងខណៈពេលដែលពួកគេទាំងពីរមានទំនាក់ទំនងនឹងគ្នាជាច្រើនឆ្នាំមកហើយយ៉ាងណាមិញទំនាក់ទំនងរបស់តារាស្រីរូបនេះនឹងក្មួយប្រុសតារាចម្រៀងប្រចាំផលិតកម្មហងមាសលោកឆៃដាពិសិដ្ឋអាចឈាននឹងដល់ថ្ងៃចូលរោងការក្នុងពេលឆាប់ៗនេះផងដែរទន្ទឹមនឹងនេះទោះបីជាតារារូបនេះមិនតាន់ខ្លាចឈ្មោះជាក្មួយថ្លៃពេញលេងយ៉ាងណាក្ដីក៏មើលទៅនាងទទួលបានភាពកក់ក្ដៅពីគ្រប់គ្នានៅក្នុងគ្រួសាររបស់លោកព្រះតវ័តជាពិសេសគឺទទួលបានការស្រឡាញ់និងយកចិត្តទុកដាក់ពីគូដណ្ដឹងតែម្ដងបាទមិនត្រឹមតែប៉ុណ្ណេះការពីតាមមិញនេះនៅថ្ងៃខួបកំណើតរបស់នាងផ្ទាល់មិត្តក៏ដូចជាគូដណ្ដឹងបានធ្វើពិធីខួបកំណើតជាមួយនឹងនំខេកមួយមើលទៅយ៉ាងមានសុភមង្គលជាពិសេសនោះគឺបានទទួលកាដូពីគ្រួសាររបស់នាងផងដែរបាទចង់ដឹងថាយ៉ាងណាយើងទៅទស្សនារូបភាពទាំងអស់គ្នាបាទនេះគឺជាសកម្មភាពនៅថ្ងៃខួបកំណើតរបស់អ្នកនាងរស្មីបាទនេះគឺបន្ទាប់កញ្ញារស្មីបាទនេះរីករាយថ្ងៃកំណើតបាទគឺនេះគឺក្មួយប្រុសរបស់លោកព្រាបសវត្តបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនបាទសូមអរគុណសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា